ក្តៅពេកចេញក្រៅអង្គុយរឹងក្តៅនៅក្រៅជីរឹងតិចហើយឡើយក្រោមដើមឈើកុំឲ្យចេញទៅថ្ងៃក្តៅនៅក្រៅដើមឈើចេះតិចខ្យល់លវិលវិ Mommy, I know how to do ចា doggy. កូន Look. You have fun or swimming? Mommy, look, look. ចាកូន Look, I know how to swim. Go. ណាណាជិះជិះខាតទឹកណាស់ Mommy, look, look. Ready? Okay. Come on. Three, two, Two, one, go. one. Good job. អូទៅជាប់ហែលទឹកសុំមិញគេមកហាក់យ៉ាទៅរៀនហែលទឹកគេថាគេចេះ swim ហើយនេះខាងនេះអីផ្លែខាងនេះមកពីត្រូវផ្លែច្រើនដែរតែមកលុបកាត់ចោលកុំឲ្យវាមកលុបនេះតសក់យ៉ា ដើមផ្អែមស្លគោស្លប់ហើយឆ្ងាញ់ Touched it. Let's go. You touched it. No, ទៅត្រឡប់ចាប់ដើមមក on the knees, okay? ត្រួយសាប៊ូ My knees hurt too. My knees hurt too. Go. Okay, no, because my foot hurts. Go. ខ្ញុំកញ្ចុកញ៉ាំឆ្ងាញ់ មានក្រហមអត់សូវបានសោចទឹក នេះត្រប់គោលន់អាស្រត់ទូចទូចៗឆ្ងាញ់ Three, two, one, go. That's it. You pull only 3 seconds. That's it. ដាក់ថ្ងៃមុននេះផ្លែបានប៉ុណ្នេះឲ្យធំធំចិត្តបានញ៉ាំហើយនេះផ្លែក្នុងនេះដែរធំតាដើមវារៀងល្អឆ្ងាញ់ហើយ Yeah, hold on. នេះត្រប់ស្លាប់គោមរុំឆ្នាំហ្នឹងគាត់បានញ៉ាំឲ្យទឹមបដងមកពីតឆ្នាំមុនមុនវាងាប់ទៅជាអត់បានគ្របហ៎អម៉ាក់ស៊ីមលេរើគុន not right now ហើយវាទឹកដុំអត់ចេះងាប់ទេនេះ winter summer winter វាគ្រាន់តែរុះផ្លឹកអស់ដល់ពេលចូល summer វាលើសមកវិញល្អ ខ្ញុំកាត់ស្អំផ្សាំនឹងដោះអត់នេះជាមួយគ្នានេះកាហ្វេអីទៅឡើងបានប៉ុណ្ណឹងឡើងត្រូវកាហ្វេឡើងត្រូវមកក្របមកបដោះរស់ឲ្យមកក្របមានពូជតែមកក្របលើលើសដែរអូយចង់ចេញផ្កានេះបងនេះលឹកកត្រោបញ៉ាំមកដែរអស់ហើយច្រើនណាស់ពោះហ៎ ច្រើនមែនទែនគឺល្អអត់បានស្រោចទេថ្ងៃនេះក្តៅថ្ងៃនេះកៅជាងជិត100អត់បានស្រោចទេឬស្វិតស្វិតនេះផ្លឹកងប់ស្លគោល្អខ្ចីខ្ចីលាស់ទៅម្ល៉េះមានដើមធំមួយធំមែនទែនដល់ពេលរួចទៅគាត់ទៅដាំក្រៅងាប់ឥឡូវនេះយកពូជមកពីផ្ទះប្អូនទូចញីបចាប់ផ្ដើមលើហ่ะតែដើមវាទូចហ่ะឆ្នាំក្រោយប្រហែលបានញ៉ាំសាកកាច់នេះស្អំយកម្ដងនឹងវារស់អត់នេះសាកមើលលើមុនសាកឲ្យតែវាដល់លើសាកម្ដងទៀតអាកូនដាំលើដោះបានប្រហែលដើមនឹងសាកដល់ទៀតទៀតសសនេះស្អាត យ៉ាស្អាតមែនទែនអានេះបានមួយដែរស្អាត My brother. Cute. Yeah, it is. I ស្អាតដែរ sword. The sword. Oh my god. នេះឈុករត់ ទំទំចេញផ្កាបានមួយឈុករត់នេះផ្កាសនឹងដែរតែនេះនឹងអីគេដាំទិញពូជមកចរោះគ្នាតែនេះស្អាតដល់ My favorite ស្អាតមែនទែន Oh my brother, brother, brother. I If you want to grab it, ជឿឆ្នាំនេះផ្លែវានេះប៉ុន្តែឲ្យតែទឹកយូរតកៅបងប៉មហ្នឹងប៉មឆ្ងាញ់ភូជីប៉ុន្តែអត់ដឹងមិនតែយកបាញ់ឆ្នាំវាតកៅឆ្នាំហ្នឹងផ្លែបានប៉ុណ្្នឹងឯង Me the sword. Stop it. ផ្លែទៀតធំ Stop it. Give me it. Give me it. តែផ្ទះខ្ញុំអត់មានណាគេញ៉ាំបើទិញគេលឿនឡើយដល់ពេលដាំបានខ្លួនឯងអត់មានណាញ៉ាំសោះកូនគាត់ញ៉ាំប្តីគាត់ញ៉ាំប្រពន្ធគាត់ញ៉ាំហើយបាយផ្លែច្រើនមែនទែនតោមកសក់ប៉មប៉មបងប្អូនតែទីទៀតហ្នឹងតកៅហើយយើងអត់បាញ់ថ្នាំនេះប៉ងធម្មជាតិនេះអូ So, I want you to start your face. You're gonna start like this. នេះស្កាត់នេះ Like this. And then you're gonna put face in the water. And you're just gonna do it like that. Same emotion with your, you're gonna like this. នេះផ្លែ Three, two, one, go. Oh, and if you need air, you're gonna put your ឆាច្រើនជាឆាតមិញវាមិនច្រើនទេតែគាត់ថាច្រើនជាឆាតមិញ So ready? Three, two. ហើយមើលដើម Yeah, it's like a circle. នៅលើអត់មានទេណា So like this, តែមានផ្លែនៅក្រោមក្រោមនៅក្រោមក្រោមចូលទៅក្នុង it's like that to the air. I don't want you guys to waste your time because we only have like ត្រឡប់ចាប់ផ្ដើមផ្លែធំដែរហើយដាក់ទឹកឡើងពេញតែមួយថ្ងៃមកស្រកអស់លីងមកពីរៀងលេទៅទឹកដាំប្រហែលពីរថ្ងៃនេះហ៎ទៅវាអត់ទាន់លះចេញហើយទឹកដាក់ឡើងពេញឥឡូវស្ងួតថ្ងៃនេះក្តៅហ៎ទៅទឹកដាក់បន្តិចទៀតថែមទឹកទៅសក់បងប្អូនសក់នឹងអត់មានល្វីងទេឆ្នាំនេះឆ្ងាញ់ទៅសក់ស្ដែកស្ដែកទៅសក់ឆ្នាំហ្នឹងដាំបានតែប៉ុណ្្នឹងឯងអឺហើយស្វាយផ្លែនេះសអញ្ចឹងតែមកពីអត់ទាន់ធ្វើអីវាមិនទាន់បេះទេនេះល្អមែនទែនហើយនេះនេះផ្លែធំតែនេះមកពីទុកយូរចាស់ញ៉ាំឱកាសនេះប៉ុន្តែនេះប្រហែលស្អែកនឹងបេះល្អមែនទែនហើយខ្មុំច្រើនឆ្នាំហ្នឹងដល់ស្វាយផ្លែច្រើនបន្លាចអីក៏ផ្លែច្រើនដែរល្អមែនទែនស្ដែកនេះបងប្អូនចាប់ផ្ដើមឡើងទ្រើងនេះហ្នឹងហើយចាប់ផ្ដើមឡើងទ្រើងនេះទ្រើងគេ កាចេញហើយនេះហើយចិត្តបានញ៉ាំហើយហើយចិត្តទៅវាអត់សូវឃើញច្បាស់នេះចាប់ផ្ដើមហើយចិត្តបានញ៉ាំហើយវាឡើងទ្រើងស្បែកខ្ញុំធ្វើតែទ្រើងអញ្ចឹងឯងមិនបានស្អាតអីទេធ្វើតែបានញ៉ាំ ឡើយចង់ស្អាតនេះឲ្យតែមានឈើខ្ញុំដោតដោតយកបណ្ដោយហើយទៅឲ្យឈើវាតិចពេកទៅយកទិញខ្សែមួយដុំមកយកមកចងថែម នេះនេះពូស្ដាយខ្ញុំឆ្នាំមុនវាអត់កើតណាវាចង់ខូចដូចថាវាចេញពណ៌ស្វាយគៀនគៀនហើយទុករៀងតយូរបន្តិចមិនទាន់នឹងត្រឹសដូចថាវាត្រឹសបន្តិចទៅវាចាប់ផ្ដើមរៀងស្ពោតស្ពោតទៅវាអត់ឆ្ងាញ់តឥឡូវទិញពូជនៅ Home Depot ឃើញគេឆ្នាំហ្នឹងមានលក់ពូជស្ដាយគូស្ដាយពេកហ្នឹងនៅ Home Depot ស្ដាយគូហ្នឹងហើយហើយទិញសាកចាំមើលឆ្នាំហ្នឹងបើពូជនឹងដូចថាបើវាល្អទុកឆ្នាំក្រោយតែបើអត់ទេអត់ទេ មកពីខ្ញុំមានពូជមួយទៀតអាខាងនោះពួកម៉ាក់ខ្ញុំឲ្យគេថាពូជនឹងល្អបើអាខាងនោះល្អទុកពូជនឹងមួយណាល្អទុកពូជមួយនឹង យើងមានពីរម៉ាក់អញ្ចឹងចាំមើលសិនមួយណាល្អតែអានោះពួកម៉ាក់ថាល្អចាំមើលទុកពូជនឹងហើយនេះក្រាដាំសាកមើលដូចថាទិញនៅ Home Depot មិនសូវទុកចិត្តដែរមកពី usually ស្ដែកក្របស្ដែកយើងខ្ញុំដាំគឺពូជបានមកពីបងប្អូនណាសុំតតគ្នាអញ្ចឹងណាស្ដែកខ្ញុំលុបមុនដំបូងល្អណាស់ពូជឪក្មេកខ្ញុំនឹងកាត់បានមកពីណាដាំរាប់ឆ្នាំតែពេលវាយូរពេកអញ្ចឹងទៅវាคลายអូមើលទៅសក់នៅនេះ។ អូភ្លេចមើលមកនេះអូនេះមួយល្អណាស់បងប្អូនអូអត់បានឃើញណាមើលស្រោចទឹកម្សិលមិញអត់មើលឃើញឥឡូវនេះប៉ុណ្ណាណីស្អែកបេះហើយអូនេះនេះបងប្អូនអូកពូយកធំពេកនេះអូមើលនេះមើលឃើញធំធំបាត់ហើយហ្នឹងទុកពូជល្អមែនទែននេះអូធំហើយហើយយើងស្រោចទឹកទៅវានៅឆ្ងាយឆ្ងាយហើយទៅអឺមើលចិត្តចិត្តអត់បានមកវែកមកពីអឺថ្ងៃមុនបេះញ៉ាំប្រហុកបានពី3ដែរហើយមើលទៅឃើញក្តិតទូចទូចវាសក់លឿនណាស់មួយថ្ងៃធំបាត់គឺសមិញវាដូចអត់សូវនេះឥឡូវចាស់នេះមួយថ្ងៃពីរថ្ងៃភ្លេចមើលចាស់បាត់មមេងនេះអឺធ្វើញ៉ាំបានពីរបីដងដែរមុនដំបូងវារៀងខ្ពស់ដែរណាដល់ពេលយើងខ្ញុំបេះកាច់ដល់គល់នេះមើលវាបេះដាច់កាច់ដល់គល់ចេះឥឡូវវាលើសវិញនេះប៉ុណ្្នឹងអីខ្ញុំកាច់ហើយតែដោយសារតែមមេងធ្វើថ្ងៃមុននៅម្ដបញ៉ាំអត់ទាន់អស់ចុះទៅកាច់អីចាំវាធំតិចទៀតល្អណាស់បងប្អូនមមេងហ្នឹងយើងធ្វើជ្រក់មមេងលាយសណ្ដែកលាយតសាក់ហ្នឹងឆ្ងាញ់ណាខ្ញុំញ៉ាំតែអញ្ចឹងឯងបើអត់មានតសាក់ទេដាក់តែសណ្ដែកក៏បានដែរឆ្ងាញ់តែខ្ញុំនៅមកកែវអញ្ចឹងខ្ញុំអត់ទាន់ធ្វើទេទុកឲ្យវារៀងធំបន្តិចទៀតមកពីខ្ញុំកាច់ដល់គួលគួលនេះមើលកាខ្ញុំបេះធ្វើកាច់ដល់គួលគួលលោកនេះឥឡូវនេះវាដោះមកវិញត្រាប់អានេះសត្វត្រាប់អាកូឡនទូចទូចស្រុកខ្មែរយើងអត់ស្គាល់ឈ្មោះទេប៉ុន្តែញ៉ាំប្រហុកឆ្ងាញ់ណាស់ខ្ញុំទុកពូជរាល់ឆ្នាំមើលមើលវាខាច់មានតសក់ទៀតស្អែកឡើងខ្ញុំបេះមកពីងាកនេះអត់មានអីត្រូវបេះជាលក់អស់អត់ទេចាំព្រឹកឡើងបេះប្រហែលនេះប្រហែលផ្លែហ្នឹងគូនេះមកមេងទៀតបងប្អូនហើយខ្ញុំកាច់នេះទៅវាលាស់មកវិញវាកាច់ដល់គល់អស់អស់វាលាស់មកវិញហើយអាមេងនេះត្រាប់បងប្អូនត្រាប់ដូចត្រាប់គោលាន់អញ្ចឹងណាតែវាទូចទូចខ្មែរយើងហៅអីទេគេមានផ្លែចេះខ្ញុំមិនតែស្គាល់ឈ្មោះទេនេះនេះផ្លែចេះផ្លែទូចទូចអញ្ចឹងណានឹងខ្មែរយើងហៅអីតែខ្ញុំធ្លាប់ញ៉ាំនៅស្រុកខ្មែរដែរតែខ្ញុំភ្លេចឈ្មោះខ្ញុំទុកពូជខ្ញុំរាប់ឆ្នាំហើយនេះឲ្យដាំប្រហែលឆ្នាំជាប់ហើយតែនេះនឹងមិនងាប់នេះសុកសុកងាប់អត់ទៅមូលហេតុស្រោចទឹករត់ថ្ងៃដែរងាប់គេផ្សេងល្អតែវាងាប់ខុសគេតែឯង បានផ្លែប្រហែលនេះអូនោះបងប្អូនធំមិញធ្លាក់មួយ នៅដីនេះអឺជីជីក្រហមអ្នកខ្លះហៅជីនាងវងល្អណាស់បងប្អូនតែឆ្នាំនេះវាមិនតាន់ធំដូចថាឆ្នាំតមិញខ្ញុំដាំទៅបែកគុំធំជាងញ៉ាំអត់អស់ទេតែឆ្នាំនេះវាយើងវាអត់សូវនេះរៀងឬក៏ដាំរៀងលេតវាល្អប៉ុន្តែល្អចាញ់ឆ្នាំតមិញពេញប៉ាបេះព្រឹកមិនមកពីវាផ្លែភ្លេចថតឲ្យបងប្អូនមើលអត់មានផ្លែពេញប៉ាវាដូចអត់កើតឆ្នាំហ្នឹង ម្ទេសនេះស្មាត់តែងាប់ហើយ រួមមកវិញស្លឹកគ្រៃបងប្អូនវែងពេកឥឡូវកាត់ឲ្យខ្លីហើយឈប់ដាំនៅកន្លែងកូនហាទឹកហើយវាមុតកូនដាំតែនេះស្រួលឆ្ងាយពីកូនមើលកូនខ្ញុំវាមិនតែដើមមកដល់នេះហើយក្តាតក្តាតមុនដំបូងដាំធុងតើដល់ពេលរួចទៅយើងដាំស្អីស្អីផ្សេងទៀតទៅវាខ្វះធុងខ្វះធុងខ្វះធុងហ្នឹងក៏ដកក្តាតហ្នឹងចេញយកមកដាំដីដាំធុងលឿនណាស់ល្អមែនទែនកាលខ្ញុំដាំនេះខ្លះប៉ុណ្្នេះហើយនេះខ្ញុំដកចេញយក។ វាធំយើងយកទៅញ៉ាំទៅហើយអាទូចទូចដុះមកយកមកដាក់វិញមកដាក់ដាំដីឥឡូវតានតែ2 3ទៀតហ្នឹងប្រហែលបានញ៉ាំឥឡូវវានៅទូចទូចតែព្រឹកមិញកាត់អាធំធំនោះពី3ធៀងស្លម្ជូរយួនញ៉ាឆ្ងាញ់តើនោះកាត់ពី3ធៀងហ្នឹងក្រាក់ដាក់ទៅឆ្ងាញ់តើខ្យល់ ក្តាតផងវែងផងទូចទេណាបើតែនិយាយពីខ្ពស់ខ្ពស់ឲ្យខ្ពស់ខ្ពស់ចង់លិចក្បាលឯងលូកទៅលើលឿទៅលើឯងហឹមហឹមលូកទៅលើហើយនេះមកដើមទៀតអត់លោកគ្រីទៅដាំសុំមិញខ្លាចញ៉ាំឆ្អែតប៉ុណ្ណឹងថែមកគុំទៀតហើយទៀត មើលដើមទូចទេមើលដើមទូចញីបឲ្យឡើងទៅលើទៅលើខ្ពស់ខ្ពស់ជាងក្បាលឯងទៀតទៅលើអត់បែកគុំអត់បែកជាហៀងអីសោះក្រូចឆ្មាញ៉ាំតែអស់ទេមួយឆ្នាំមួយឆ្នាំបងប្អូនផ្លែវាផ្លែអានឹងមួយអានេះអាពណ៌លឿងពណ៌លឿងហើយនេះអាពណ៌ខៀវយើងដូចស្រុកខ្មែរ អានេះ lime អាមួយនេះ lemon តែខ្ញុំចូលចិត្តញ៉ាំអា lime នេះឯងសបកស្វិតទឹកច្រើនមែនតើហើយទុកបានយូរផ្លែដល់ក៏ផ្លែច្រើនណាស់បងប្អូនផ្លែហើយនេះដើមដេងសល់2ឆ្នាំហើយ ឆ្នាំមុនដាក់ធុងឆ្នាំនេះឆ្នាំតមិញដាក់ដីហើយអត់ជីកហ៎អីឆ្នាំនេះទៀត3ឆ្នាំចាំមើលឆ្នាំនេះជីកមានមើមអត់ហឹមហើយតែអីអត់ល្មៀតល្អដល់ណានេះល្មៀតមកគុំបងប្អូនគុំធំមែនតើណាហឺវាល្អ ឲ្យតែដាំនៅក្រោមដាំក្រូចឆ្មាហ្នឹងល្អរាល់ឆ្នាំកន្លែងផ្សេងនោះអត់ល្អទេដាំកន្លែងផ្សេងអត់ល្អទេល្អតែកន្លែងហ្នឹងឯងល្អមែនទែននៅក្រៅឲ្យមើលក្រូចឆ្មាជាន់ពីលើតែវាល្អស្អំស្អំខ្ញុំអត់សូវល្អឆ្នាំហ្នឹងបេះអាពី3ត្រួយពី3ត្រួយហ៎គល់មើលគល់គេគល់ធំធំដែរប៉ុន្តែមិនដឹងមិនសង្ស័យដាក់ស្រាំនេះច្រើនពេក តែវាអត់សូវលាស់ឬក៏មិនទាន់ក្តៅល្អឥឡូវណាញ refi អីហើយខាងផុសវីដេអូតំណាំយូរឲ្យបងប្អូនមើល ថ្ងៃនេះផុសឲ្យបងប្អូនមើលម្ដងនេះបេះបានមកត្រួយនេះលើទូចញៀបនេះហ្នឹងអានេះមកពីវាអត់ឃើញលើហើយទៅខ្ញុំកាត់នេះអស់យកទៅដោតដាំ ឥឡូវនេះចាប់ផ្ដើមលើហាលើហាគល់និយាយពីគល់ធំឲ្យធំបងប្អូនធំមែនតើគល់ធំហ៎អកូនខ្ញុំមានទឹកលឺតមាត់វាអត់សូវនេះអូម្ទេសអត់បានបេះក្រហមឆ្អិនឆ្អៅតែបបោមាត់ក្រហមស្អាតដល់ហើយណា ដល់ពេលទូចជាងខ្ជិលបេះញ៉ាំបងប្អូនបើធំទៅបេះតែមួយក្របពីរក្របឆ្អែតអានេះមិនថានេះបេះពីរបីក្របឆ្អែតដែរប៉ុន្តែទូចជាងខ្ជិលបេះខ្ជិលប្រលេះចាំថ្ងៃណាល្អឯងប្រលេះនេះតែយូរពេកស្វិតអស់ស្អាតតែបងប្អូនហើយដាំក្រូចសើចប្រហែលឆ្នាំហើយបានតែប៉ុណ្្នឹងឯនេះដាំធំអត់ងាយទេអូយកូនខ្ញុំលឺតមាត់ទៅនេះ។ ម្រះព្រៅបានធុងនេះឯងបានពីដើមហ្នឹងឯងល្អនេះអានេះអឺអត់សូវមានណាញ៉ាំមកកាលមុនដាំនៅអឺអា swimming pool កូនខ្ញុំណាឡើងមិនចេះទៀតមានណាញ៉ាំឥឡូវដាំតែប៉ុណ្្នឹងឯងអត់ដាំច្រើនហើយអត់មានណាញ៉ាំទៀតឲ្យតែមានខ្លួនឯងអត់ញ៉ាំហ្មងនេះម្រះព្រៅអានេះអត់ល្អអត់ល្អស្លឹកខ្ទឹមក៏គ្រាន់តែថាបេះបានពីប៊ីត្រួយអឺពីប៊ីតងញ៉ាំម្ទេសឆ្នាំហ្នឹងអត់មាននៅដាំម្ទេសថ្មីនេះម្ទេសនេះវាទឹមកើតទាំងនេះដាំអឺបដោះស្លឹកអឺដាំរុំនេះច្រើនដែរអូនេះលីងបាយឆាអឺសាច់ជ្រូកឈាមជ្រូកជាមួយសណ្តែកបដោះអីឆ្ងាញ់ឈ្មោះអីទេភ្លេចបាត់ហើយនេះហៅអីអូកញ្ឆាយចាកញ្ឆាយហ្នឹងឯងខ្ញុំកោះពីអាកន្លែងខ្ញុំថត់មុនដំបូងកោះទៅយកមកបបាយដាក់ដាក់ធុងស្អីពេលបបែកមកនៅនេះល្អជាងអានៅដីនៅធុងល្អជាងអូក្តៅបងប្អូនថ្ងៃនេះឡង100អឺ9ម៉ាន95ដឹងដឹងអា9ជាងចិត្ត100ចេញផ្កាហើយនេះបានតែដាំតែអត់មានអ្នកញ៉ាំខ្ញុំជួយចិត្តដាំតែជួនកាលទៅខ្ញុំធ្វើជ្រក់អីខ្ញុំដាក់ទឹកប្រហុកអីខ្ញុំដាក់ពី3ត្រួយទៅអឺពី3ស្លឹកទៅឈ្ងុយឆ្ងាញ់តែកុំឲ្យដាក់ច្រើនតែដាក់ច្រើនកូនខ្ញុំធំក្លិនវាអត់ចេះញ៉ាំអាហ្នឹងស្លម្ជូរសាច់គោអីខ្ញុំចូលចិត្តអឺអានេះគេហៅអឺជីកំប៉ុងហៅជីកំប៉ុងបងប្អូនជីកំប៉ុងល្អណាស់ជីកំប៉ុងហ្នឹងលូតអត់សូវស្រោចទឹកឯងមកពីខ្ញុំអត់សូវញ៉ាំអញ្ចឹង អត់សូវស្រោចទឹកអត់សូវ take care យើងអត់សូវញ៉ាំអត់សូវ take care និយាយពីលើសឲ្យលើសបើផ្សេងផ្សេងឯងស្រោចរាល់ថ្ងៃអត់សូវកើតនេះម្រះព្រៅកាំងដែលហ្នឹងហើយខ្ញុំទុកពីរធុងហ្នឹងនៅក្នុងធុងមកវាអត់ចេះងាប់ទេក្នុងធុងហ្នឹងអានៅដីក៏ងាប់ដែរប៉ុន្តែអានៅដីក៏មុនខ្ញុំដាក់ពីរគុំណាទៅមកគុំវាងាប់បាត់ហើយអញ្ចឹងវានៅតែមកគុំអញ្ចឹងហើយដាក់ពីរហ្នឹងចោលទៅ in case អានៅដីងាប់អាធុងហ្នឹងវាអត់ចេះងាប់ទេនៅរស់រហូតឆ្នាំមុននៅក្នុងធុងទេនេះឆ្នាំហ្នឹងក៏នៅឆ្នាំនេះក៏នៅក្នុងធុងដែរប៉ុន្តែនៅក្នុងធុងប៉ុន្តែជីកដីទៅក្រោមមកពីដាក់ធុងដាំអញ្ចឹងទៅវាស្រួលធ្វើស្មៅណាហើយស្រោចទឹកទៅនៅក្នុងហ្នឹងដាក់អីដាំទឹមដាំដីដែរវាលូតមកលូតលឿន តាមួយនៅក្នុងផើងនោះប្រហែលឆ្នាំហើយអត់មានធំសោះនេះផ្កាកូនខ្ញុំជួយចិត្តផ្កាណាស់កូនស្រីខ្ញុំដាំផ្កាតែម៉ែវាអត់ជួយចិត្តដាំផ្កាទេស្រឡាញ់ប៉ុន្តែអត់ជួយចិត្តដាំមកពីនឹកឃើញថាដាំផ្កាវាអត់បានញ៉ាំវាស្អាតមែនតែវាអត់បានញ៉ាំតែកូនខ្ញុំវាមិនគិតអីឲ្យតែស្អាតទៅវាជួយចិត្តអីខ្ញុំជួយចិត្តដាំតំណាំញ៉ាំអានេះអឺ ដាំទ្រាប់លាវចាប់ផ្ដើមផ្កាតែនឹងជាប់អត់នេះតឡាចស្មៅនេះវាក្តៅខ្លាំងបងប្អូនវាស្វិតដល់ពីព្រឹកក៏វាលោះណានេះវាស្វិតតែផ្លែនេះអីខ្ញុំកាត់ផ្លឹកអស់ហើយវាណែនក្អឹសពេកផ្លែផ្លែច្រើនណាស់បងប្អូនលោកនេះក្តៅខ្លាំងណាស់មើលស្វិតអស់លីងតែក៏មើលផ្លែបងប្អូនមើលផ្លែ ផ្លែច្រើនណាស់ហ៎ហើយនោះទៀតនោះខ្សក់ក្តឹបក្តឹបហ៎ក្តឹបច្រើនណាស់ហើយខ្ញុំទៅបេះ4ព្រឹកមិញទៀតផ្លែច្រើនមែនទេណាសំបីនៅក៏ផ្លែដែរខ្ញុំកាត់ស្លឹកអស់ទៅវាអត់សូវនេះកាត់ទៅគេមកឲ្យកាត់ស្លឹកអស់អញ្ចឹងទេអត់ល្អទេប៉ុន្តែខ្ញុំវាណែនពេកច្រើនពេកហើយទៅកាត់ទៅជក់ដៃកាត់កាត់ទៅអស់បាត់កាត់រួចស្ដាយកាត់ទៅកាត់ច្រើនអញ្ចឹងវាអត់សូវនេះទុកវាខ្លះទៅក្រោមនេះបងប្អូនតឡាចផ្លែច្រើនមែនទេណាផ្លែហួសអញ្ចឹងមកខ្ញុំកាត់ស្លឹកសំបីនៅលើនេះក៏ខ្ញុំកាត់ដែរតែខ្ញុំកាត់អាក្រោមចេះឈ្ងោកទេងមកពីវាចិត្តអញ្ចេះហ៎វាចិត្តអត់តឡាចពេលផ្លែមកវាធ្លាក់អញ្ចឹង។ ខ្ញុំកាត់ស្លឹកខ្លះនៅពីលើហ្នឹងណាដើម្បីទេតម្លាយធ្លាក់ផ្លាយទៅធ្លាក់មកក្រោមអានេះធំណាស់អានេះទុកពូជនេះពូជល្អមែនទែនវាតម្លាយហ្នឹងវាមាន3ពូជអានេះឆ្ងាញ់ជាងគេសាច់ស្អិតល្មួតវាពូជខុសគ្នា អានេះស្អិតល្មួតពូជហ្នឹងប៉ុន្តែអានេះអត់ទេអានេះពូជមកពីវាដកគ្រានេះអត់ឆ្ងាញ់ទេវាសាច់វារៀងផុសផុសហើយក្របច្រើនមែនទែនអត់ឆ្ងាញ់យ៉ាអានេះសាច់ផុសផុសអត់ឆ្ងាញ់ទេក្របក្របច្រើនពេកឲ្យកូនខ្ញុំលឺមាត់រហូតមួយទឹកស្វិតអូផ្លែបងប្អូនអើយផ្លែច្រើនណាស់ ហៅពួកមកបេះច្រើនមែនទែនញ៉ាំមិនអស់ហ៎បងប្អូនច្រើនណាស់ហើយមានទៅដាំលក់អីទេដាំចែកគ្នាញ៉ាំឡើងដល់លើដើមអឺនេះហ្នឹងទៀតដើមកទឹមកទឹមចាប់ផ្ដើមផ្លែបងប្អូននេះចាស់តិចតិចហ្នឹង តិចតិចញ៉ាំបានណាអានេះនៅខ្ចីកទឹមកទឹមនឹងពីរម៉ាកអានេះម៉ាកអត់សូវជូរអាដើមនេះម៉ាកជូរមែនតើអានេះញ៉ាំទៅកុំឲ្យកាត់ដែបេរីជូរនេះឆ្នាំនេះប្រហែលស្ទើរទឹកវារៀងទូចឆ្នាំទៅមិញទឹកខ្លាំងស្រោចទឹកច្រើនទៅវាធំ បាទផ្លែច្រើនមែនទេនេះផ្លែក្រោមស៊ូខ្ញុំប្រហែលឆ្នាំហើយនេះដល់កនៅតែបានញ៉ាំអត់ចេះងាប់ទេដាំស៊ូស្រួលណាស់បងប្អូនដាំមួយឆ្នាំបានមួយជីវិតអត់ចេះងាប់ទេហើយមកឡើងទៅដល់លើទៀតមកជាហៀងនេះស៊ូឡើងអើមជាហៀងមួយទៀតនោះតឡាចឡើង តិចទៀតឡើងជួបមុខគ្នា អឺអាណូអត់តាន់កើតទេបងប្អូនវាទៅម្លងត្រើងអត់តាន់ឃើញមានចេញផ្កាចេញអីទេឡើងមកដល់នេះហ่ะអូចេញក្តាប់បាញ់នេះនេះអានោះក្តាប់នេះក្តាប់អូមានផ្កានោះពីរណោះឆ្នាំនេះវារៀងសម្បូរឃ្មុំណា ទៅតឡាចអីផ្លែច្រើនជាងរាល់ឆ្នាំដាំទៅណាំអញ្ចឹងមួយថ្ងៃមួយថ្ងៃចេញទៅមកទៅក្រៅផ្ទះមើលទៅណាំហ្នឹងឯងបកូនខ្ញុំចេញទៅក្រៅផ្ទះហៅទៅទឹកមើលវាស្វិតវាក្តៅខ្លាំងតែងាយស្រោចទឹកទៅលើសឡវិញ ឈប់ហែលទឹកឯងដាំបានតិចទេឆ្នាំហ្នឹងហូអត់ល្អសោះវាទៅមកលុបពេកមិនដឹងព័ត៌មានទេត្រូវការមកលុបតែនឹងមិនវាអត់ល្អហ្នឹងក្រោមដើមក្រូចឆ្មាមិញល្អហើយល្អក្រូចឆ្មានេះក្រូចឆ្មានៃបើខ្ញុំ តែខ្ញុំអត់កាត់ទេចូលផ្ទះអញ្ចឹងទៅយើងបានញ៉ាំមកចូលផ្ទះយើងយើងបានញ៉ាំដែរ។